អ៊ីស្លាមគឺជាសាសនាដ៏ធំទីពីរនៅលើពិភពលោកបន្ទាប់ពីសាសនាគ្រិស្តដែលមានសាសនិកមូស្លីមប្រមាណ 1,800 លាននាក់កើតត្រឹមឆ្នាំ2015សាសនានេះត្រូវបានអ្នកខ្លះយល់ច្រឡំថាជាសាសនាក្មេងខ្ចីជាងគេដោយទើបតែចាប់កំណើតនៅសតវត្សទី7ក្នុងទីក្រុងមេកកាប្រទេសអារ៉ាប៊ីសាអូឌីតសពថ្ងៃពលគឺប្រមាណជាង600ឆ្នាំក្រោយការចាប់កំណើតរបស់សាសនាគ្រិស្តចំណែកឯអ្នកខ្លះទៀតក៏មានការយល់ច្រឡំដែរថាមូហាម៉ាត់គឺជាអ្នកបង្កើតសាសនាអ៊ីស្លាមក៏ប៉ុន្តែការពិតសម្រាប់អ្នកកាន់សាសនាអ៊ីស្លាមទាំងអស់វាជាសាសនាដែលអាឡោះជាព្រះជាម្ចាស់បានជ្រើសរើសសម្រាប់មនុស្សលោកនិងមិនមែនជាសាសនាដែលមនុស្សលោកបង្កើតឡើងនោះទេអ៊ីស្លាមមានវត្តមាននៅលើផែនដីតាំងតែពីកំណត់កំណត់មនុស្សដំបូងនៅលើផែនដីឬតាំងតែពីសម័យកាលអាដាមមកម្ល៉េះអាដាមគឺជាបិតានៃមនុស្សជាតិនឹងជាមនុស្សដំបូងគេនៅលើភពផែនដីដែលអាឡោះជាម្ចាស់បានបង្កើតរីឯមូហាម៉ាត់វិញគឺជាអ្នកនាំសារចុងក្រោយរបស់អាឡោះដូចអ្នកនាំសារចំនួនមុនដែរមានដូចជាណូហាអ៊ីប្រាហ៊ីមនិងម៉ូសាដែលសាសនាអ៊ីស្លាមដែលមូហាម៉ាត់បាននាំមកផ្សព្វផ្សាយនោះនៅតែជាសាសនាមានគោលជំនឿរួមតែមួយចំពោះអាឡោះដោយសាសនារបស់អាដាមនិងហាវ៉ានិងបណ្ដាអ្នកនាំសារមុនរបស់អាឡោះដែរក៏ប៉ុន្តែអ្វីដែលខុសគ្នានោះគឺមេធាងនៃច្បាប់ខ្លះតែប៉ុណ្ណោះដែលអាឡោះបានបញ្ចូលយ៉ាងសមស្របនឹងសម័យកាលនីមួយៗដូច្នេះហើយបើគិតចាប់តាំងពីពេលមូហាម៉ាត់ត្រូវបានតែងតាំងជាអ្នកនាំសារចុងក្រោយរបស់អាឡោះនិងដែលបាននាំមកនៅសាសនាអ៊ីស្លាមនោះគឺអ៊ីស្លាមមានអាយុកាលប្រមាណជា 1,400 ឆ្នាំតែប៉ុណ្ណោះប៉ុន្តែបើសិនជាគេគិតពីគោលជំនឿរួមរបស់អ៊ីស្លាមដែលជាការគោរពសក្ការៈនៅចំពោះព្រះជាម្ចាស់តែមួយគត់គឺអាឡោះនោះសាសនាអ៊ីស្លាមនេះមានកំណត់កំណត់នៅលើភពផែនដីចាប់តាំងពីមនុស្សដំបូងគឺអាដាមមកម្លេះអ៊ីស្លាមគឺជាពាក្យមួយក្នុងភាសាអារ៉ាប់ដែលមានន័យជាភាសាខ្មែរថាការប្រគល់ខ្លួនការយល់ព្រមអនុវត្តតាមបទបញ្ជានានាហើយនេះអ្នកជ្រើសរើសយកអ៊ីស្លាមធ្វើជាសាសនាមានន័យថាអ្នកយល់ព្រមអនុវត្តតាមបទបញ្ជារបស់អាឡោះហើយដែលបទបញ្ជាទាំងនោះគឺសុទ្ធតែផ្ដល់ផលល្អដល់អ្នកប្រតិបត្តិក្រៅពីនេះពាក្យអ៊ីស្លាមជាភាសាអារ៉ាប់ក៏មានប្រភពតែមួយមកពីពាក្យសាឡាមដែលមានន័យថាសុខសន្តិភាពឬភាពសុខសាន្តផងដែរនៅក្នុងនេះអ៊ីស្លាមគឺជាសាសនានាំមកនៅសុខសន្តិភាពសម្រាប់មនុស្សលោកនិងជំរុញឲ្យមានសុខសន្តិភាពចំណែកពាក្យមូស្លីមវិញជាភាសាអារ៉ាប់គឺសំដៅលើអ្នកគោរពប្រតិបត្តិតាមសាសនាអ៊ីស្លាមឬសាសនិកអ៊ីស្លាមមូស្លីមទាំងឡាយមានជំនឿទៅលើព្រះតែមួយគត់ដែលបង្កើតចក្រវាលនិងរាល់សភាវៈទាំងឡាយពួកគេគោរពសក្ការៈទៅចំពោះទ្រង់តែមួយគត់ដោយគ្មានការប្រដូចឬបញ្ចូលដៃគូណាមួយស្មើនឹងឋានៈរបស់ទ្រង់ឡើយទ្រង់គ្មានដៃគូគ្មានកូនចៅព្រោះទ្រង់គឺជាព្រះជាម្ចាស់ដែលមានលក្ខណៈពេញលេញមិនត្រូវការដៃគូឬកូនចៅឬពឹងពាក់ទៅចំពោះសភាវៈណាមួយនោះទេអ៊ីស្លាមផ្ញើសារទៅកាន់មនុស្សលោកជាសកលតាមរយៈគម្ពីរដ៏ពិសិដ្ឋគឺគម្ពីរអាល់កូអាននិងមូហាម៉ាត់ជាអ្នកនាំសារចុងក្រោយបង្អស់របស់ទ្រង់មិនតែប៉ុណ្ណោះអ្នកកាន់សាសនាអ៊ីស្លាមក៏ជឿជាក់ផងដែរថារឿងគ្រប់យ៉ាងនៅលើលោកីយ៍នេះនឹងមិនអាចកើតឡើងឡើយបើសិនជាព្រះជាម្ចាស់មិនចង់ឬមិនអនុញ្ញាតនោះក៏ប៉ុន្តែមនុស្សគ្រប់រូបមានសិទ្ធិសេរីភាពជ្រើសរើសផ្លូវដែលពួកគេចង់ដើរនិងជាអ្នកទទួលខុសត្រូវលើជម្រើសរបស់ខ្លួនជាការប៉ុណ្ណោះអ្នកកាន់សាសនាអ៊ីស្លាមជឿជាក់ថាអាឡោះគឺជាព្រះជាម្ចាស់ពិតប្រាកដដែលពួកគេគោរពហើយពួកគេក៏ជឿជាក់ផងដែរថាទ្រង់គឺជាព្រះរបស់គ្រីស្ទៀននិងជីវិតឬអ៊ីស្រាអែលដោយដំណើរដើមតោងនៃសាសនាទាំង3នេះបានចាប់ផ្ដើមចេញពីប្រភពតែមួយតាំងតែពីសម័យអាដាម
អ៊ីប្រាហ៊ីមម៉ូសារហូតដល់អ៊ីសាឬព្រះយេស៊ូវអាដាមអ៊ីប្រាហ៊ីមម៉ូសានិងអ៊ីសាត្រូវបានមូស្លីមគ្រប់រូបចាត់ទុកថាសុទ្ធតែជាអ្នកនាំសាររបស់អាឡោះដូចមូហាម៉ាត់ដែរហើយអាឡោះទើបជាព្រះជាម្ចាស់ពិតប្រាកដម្យ៉ាងវិញទៀតតាមជំនឿសាសនាអ៊ីស្លាមប្រជាជនអារ៉ាប់និងជ្វីបមានប្រភពពីបុព្វបុរសដើមតែម្នាក់ដូចគ្នាគឺអ៊ីប្រាហ៊ីមអ៊ីប្រាហ៊ីមឬអាប់រ៉ាហាំដែលជាបុព្វបុរសនៃពងសាវដាជ្វីបមានប្រពន្ធពីរនាក់ប្រពន្ធដើមឈ្មោះសារ៉ាជនជាតិជ្វីបនិងប្រពន្ធទី2ឈ្មោះហាជឺតជាជនជាតិអេស៊ីបអ៊ីប្រាហ៊ីមមានកូនប្រុសច្បងម្នាក់ឈ្មោះអ៊ីស្ម៉ាអែលជាមួយនាងហាជឺតនិងកូនប្រុសម្នាក់ទៀតឈ្មោះអ៊ីស្ម៉ាជាមួយនាងសារ៉ាអ្នកកាន់សាសនាអ៊ីស្លាមជឿថាប្រជាជនអារ៉ាប់ជាកូនចៅអ៊ីស្ម៉ាអែលឯប្រជាជនជ្វីបជាកូនចៅអ៊ីស្ម៉ាលើពីនេះទៅទៀតអ្នកអ៊ីស្លាមមានជំនឿរួមចំពោះគម្ពីរតៅរ៉តរបស់ម៉ូសានិងអ៊ីនជែលរបស់អ៊ីសាឬព្រះយេស៊ូវថាជាគម្ពីរដែលអាឡោះបានបញ្ចុះមកដែរតែគម្ពីរទាំងពីរនេះត្រូវបានទទួលរងនៅការកែប្រែតាមរយៈការបកស្រាយខុសអត្ថន័យពិតឬការបញ្ចូលដែលធ្វើឲ្យបាត់បង់លក្ខណៈដើមរបស់វាហេតុនេះហើយទើបអាឡោះបញ្ជូនមូហាម៉ាត់ឲ្យមកធ្វើជាអ្នកនាំសារចុងក្រោយបង្អស់និងគម្ពីរចុងក្រោយគឺកូអានដើម្បីឲ្យមនុស្សលោកប្រតិបត្តិតាមវាវិញសាសនាអ៊ីស្លាមបានរីកសុះសាយនៅក្នុងជំនាន់មូហាម៉ាត់និងជំនាន់បន្តបន្ទាប់ក្រោយៗមករហូតមកទល់នឹងសម័យកាលបច្ចុប្បន្ននេះនៅក្នុងប្រវត្តិសាស្ត្រអ៊ីស្លាមមូហាម៉ាត់ត្រូវបានគេស្គាល់យ៉ាងច្បាស់ថាអ្នកជំនួញដ៏ស្មោះត្រង់និងប៉ិនប្រសប់ម្នាក់ហើយក្រៅតែពីអាជីពនេះមូហាម៉ាត់ក៏មានតួនាទីជាមេដឹកនាំសាសនាអ៊ីស្លាមជាអ្នកបង្រួបបង្រួមកុលសម្ព័ន្ធអារ៉ាប់ជាមេដឹកនាំនយោបាយនិងជាមេដឹកនាំកងទ័ពផងដែរអំពីមូហាម៉ាត់មូហាម៉ាត់ឬមានឈ្មោះពេញថាមូហាម៉ាត់កូលអាប់ឌុលឡោះបានប្រសូតនៅឆ្នាំ570នៃគ្រិស្តសករាជក្នុងទីក្រុងមិកកាប្រទេសអារ៉ាប៊ីសាអូឌីតសព្វថ្ងៃឪពុកមូហាម៉ាត់បានទទួលមរណភាពមុនពេលលោកចាប់កំណើតរីឯម្ដាយរបស់លោកបានស្លាប់នៅពេលលោកមានអាយុ6ឆ្នាំក្រោយមរណភាពរបស់ម្ដាយមូហាម៉ាត់ត្រូវបានចិញ្ចឹមបីបាច់ថែរក្សាដោយជីតាម្នាក់ឈ្មោះអាប់ឌុលមូស្លីបហើយក្រោយពីជីតារបស់លោកទទួលមរណភាពទៀតនោះលោករស់នៅក្រោមការថែរក្សាពីឪពុកម្នាក់ឈ្មោះអាប៊ូតាលីបមូហាម៉ាត់បានរៀបការជាមួយប្រពន្ធដំបូងដែលជាស្ត្រីមេម៉ាយស្ដុកស្ដម្នាក់ឈ្មោះខតិចានៅពេលលោកមានអាយុ25ឆ្នាំនឹងបានបន្តធ្វើជាអ្នកជំនួញអររយៈពេល15ឆ្នាំទៀតរហូតដល់អាយុ40ឆ្នាំពោលគឺក្នុងឆ្នាំ610នៃគ្រិស្តសករាជទេវតាមួយអង្គឈ្មោះជីប្រែលបានមកជួបមូហាម៉ាត់នៅក្នុងល្អាងភ្នំហ៊ីរ៉ូស្ថិតនៅភូមិខាងជើងទីក្រុងមេកាដោយនាំពាក្យសម្ដីរបស់អាឡោះដោយពំនាំពាក្យសម្ដីរបស់អាឡោះមកប្រាប់មូហាម៉ាត់ថារូបលោកត្រូវបានអាឡោះជ្រើសរើសឲ្យធ្វើជាអ្នកនាំសារដើម្បីបង្រៀនសេចក្តីពិតនៃបន្ទូលរបស់ទ្រង់និងផ្សព្វផ្សាយសាសនាដ៏ត្រឹមត្រូវគឺអ៊ីស្លាមទៅកាន់មនុស្សជាតិដំបូងឡើយមូហាម៉ាត់មានការភិតភ័យនិងភ្ញាក់ផ្អើលជាខ្លាំងក៏ប៉ុន្តែក្រោយមកបានយល់ច្បាស់ថារូបលោកពិតជាត្រូវបានអាឡោះជ្រើសរើសឲ្យធ្វើជាអ្នកនាំសារហើយក៏ចាប់ផ្ដើមបង្រៀនសេចក្តីពិតនៃបន្ទូលរបស់ទ្រង់ទៅកាន់មិត្តភ័ក្តិក្រុមគ្រួសារនិងអ្នករស់នៅក្នុងទីក្រុងមិកាដោយប្រាប់ពួកគេឲ្យជឿចំពោះថ្ងៃបរលោកនិងជឿថាព្រះជាម្ចាស់មានតែមួយគត់គឺអាឡោះក៏ប៉ុន្តែជាអកុសលនៅពេលនោះដោយសារតែអ្នកទីក្រុងមិកាមានជំនឿទៅលើពហុទេពនិយមនិងគោរពសក្ការៈទៅលើរូបសំណាកនានាជាច្រើនរៀងៗខ្លួនឬជាកុលសម្ព័ន្ធ
ម៉ូហាម៉ាត់ដែលត្រូវបានអ្នកប្រឆាំងនឹងសាសនាដែលលោកបាននាំមកមានការខឹងសម្បារយ៉ាងខ្លាំងនិងរិះរោចគ្រប់មធ្យោបាយធ្វើបាបនិងរារាំងលោកអំពីការផ្សព្វផ្សាយសាសនាអ៊ីស្លាមស្របពេលជាមួយគ្នានេះក៏មានមនុស្សជាច្រើនបានទទួលអ៊ីស្លាមធ្វើជាសាសនារបស់ខ្លួនជាបន្តបន្ទាប់ជាហេតុធ្វើឲ្យសត្រូវរបស់ម៉ូហាម៉ាត់តាមឈ្នានេះនិងរិះរោចវិធីសម្លាប់រូបលោកដោយសារបរំខ្លាចអ្នកនៅទីក្រុងមេកាទាំងមូលទទួលយកសាសនាអ៊ីស្លាមនិងបោះបង់ចោលសាសនាដូនតារបស់ពួកគេនៅឆ្នាំ622នៃគ្រិស្តសករាជដើម្បីគេចចេញពីការធ្វើបាបម៉ូហាម៉ាត់និងអ្នកស្មោះស្ម័គ្រនឹងរូបលោកមួយចំនួនបានរត់ភៀសខ្លួនចេញពីទីក្រុងមេកាឆ្ពោះទៅកាន់ទីក្រុងម៉ាទីណាដែលស្ថិតនៅចម្ងាយប្រមាណ320គីឡូម៉ែត្រពីភៀសខាងជើងទីក្រុងមេកាការធ្វើដំណើរពីទីក្រុងមេកាទៅកាន់ទីក្រុងម៉ាទីណានេះត្រូវបានអ្នកកាន់សាសនាអ៊ីស្លាមហៅថាហិជ្រោះនិងជាការចាប់ផ្ដើមឆ្នាំទី1នៃប្រតិទិនសាសនាអ៊ីស្លាមឬម៉ូហាម៉ាត់សករាជនៅក្នុងទីក្រុងម៉ាទីណាសម៉ូហាម៉ាត់មានឱកាសពេញលេញក្នុងការផ្សព្វផ្សាយសាសនាអ៊ីស្លាមភាពយុត្តិធម៌និងបានផ្សះផ្សារវាងកុលសម្ព័ន្ធនានាដែលធ្លាប់មានចំនួនអូបន្លាយជាយូរយារមកហើយនោះឲ្យរួបរวมគ្នាវិញជាហេតុធ្វើឲ្យមានមនុស្សយ៉ាងច្រើនសន្ធឹកសន្ធាប់ទទួលយកអ៊ីស្លាមធ្វើជាសាសនារបស់ខ្លួនដែលធ្វើឲ្យទីក្រុងម៉ាទីណាសបានក្លាយជាមូលដ្ឋានដ៏រឹងមាំរបស់អ្នកអ៊ីស្លាមទាំងផ្នែកនយោបាយសេដ្ឋកិច្ចកងទ័ពនិងការផ្សព្វផ្សាយបន្ទូលរបស់អាឡោះដ៏ត្រឹមត្រូវ8ឆ្នាំក្រោយមកគឺនៅឆ្នាំ630ម៉ូហាម៉ាត់បានត្រឡប់មកកាន់ទីក្រុងមេកាវិញក៏ប៉ុន្តែមកជាមួយនឹងកងទ័ពជាច្រើនសន្ធឹកសន្ធាប់ដែលបានចូលគ្រប់គ្រងទីក្រុងមេកាជាទឹកដីកំណើតរបស់លោកវិញហើយនៅពេលនោះលោកបានលើកលែងទោសឲ្យអ្នកដែលធ្លាប់ធ្វើទុកបុកម្នេញរូបលោកនិងអ្នកអ៊ីស្លាមទាំងឡាយកាលនៅទីក្រុងមេកាហើយក្រោយមកលោកក៏បានវិលត្រឡប់ទៅទីក្រុងម៉ាទីណាវិញនិងបន្តធ្វើការផ្សព្វផ្សាយសាសនាអ៊ីស្លាមពីទីក្រុងមួយនេះរហូតដល់ពេលទទួលមរណភាពនៅថ្ងៃទី8ខែមិថុនាឆ្នាំ632ក្នុងអាយុ62ឆ្នាំភ្នូរបស់ម៉ូហាម៉ាត់ស្ថិតនៅទីក្រុងម៉ាទីណាប្រទេសអារ៉ាប៊ីសាអូឌីតក្រោយម៉ូហាម៉ាត់ទទួលមរណភាពមិត្តស្និទ្ធស្នាលនឹងលោកម្នាក់ឈ្មោះអាប៊ូបាកើតជាអ្នកជឿជាក់លើការផ្សព្វផ្សាយរបស់លោកតាំងពីដំបូងនោះត្រូវបានក្រុមជំនុំមួយជ្រើសរើសឲ្យបន្តវេនពីលោកក្នុងនាមជាអ្នកដឹកនាំសាសនាអ៊ីស្លាមឬគេហៅថា Khalifas មេដឹកនាំអ៊ីស្លាមសាសនាដែលគេឲ្យឈ្មោះថា Khulafa al-Rashidin មានន័យថាអ្នកដឹកនាំដ៏ឆ្លៀវៃមាន4នាក់គឺអាប៊ូបាកើតអ៊ូម៉ឺតអ៊ូស្មាននិងអាលី Khulafa ទាំង4នាក់នេះហើយដែលជាអ្នកទទួលបន្ទុកធំលើការផ្សព្វផ្សាយភាពយុត្តិធម៌និងសាសនាអ៊ីស្លាមដ៏ត្រឹមត្រូវរហូតធ្វើឲ្យសាសនាដ៏ត្រឹមត្រូវរីកសុសាយពាសពេញពិភពលោករហូតដល់សម័យកាលបច្ចុប្បន្ននេះគូបញ្ជាក់ផងដែរថានៅក្នុងសាសនាអ៊ីស្លាមអាឡោះគឺជាព្រះជាម្ចាស់តែមួយគត់រីឯម៉ូហាម៉ាត់គឺជាអ្នកនាំសារចុងក្រោយបង្អស់របស់ទ្រង់កាបាដែលមានទីតាំងក្នុងទីក្រុងមេកាប្រទេសអារ៉ាប៊ីសាអូឌីតជាទីកន្លែងដែលសាសនាអ៊ីស្លាមតែងធ្វើធម្មយាត្រាប្រចាំឆ្នាំឬហៅថាហាជីនិងជាកន្លែងឬជាទិសដែលសាសនាអ៊ីស្លាមពីគ្រប់ទីកន្លែងបែរតម្រង់ទៅរកក្នុងពេលប្រតិបត្តិសាឡាតទីតាំងដ៏ពិសិដ្ឋពីរផ្សេងទៀតគឺម៉ាស្ជីតឬព្រះវិហាររបស់ម៉ូហាម៉ាត់ក្នុងទីក្រុងម៉ាឌីណាសនិងវិហារអាល់អក្សានៅទីក្រុងយេរូសាឡឹមជនមូស្លីមគ្រប់រូបត្រូវអនុវត្តតាមឲ្យបានម៉ឹងម៉ាត់ផងដែរគម្ពីរកូអានដែលជាបន្ទូលរបស់អាឡោះនិងហាឌីសដែលជាពាក្យសម្ដីទង្វើនិងអ្វីដែលត្រូវបានគាំទ្រឬទទួលស្គាល់ដោយអ្នកនាំពាក្យសាសនាអ៊ីស្លាមគឺម៉ូហាម៉ាត់ទាំងគម្ពីរកូអាននិងហាទី
សុទ្ធតែណែនាំមនុស្សឲ្យទៅរកផ្លូវល្អនិងហាមឃាត់ពួកគេអំពីអំពើអាក្រក់ទាំងឡាយ។